ពួកខ្ញុំមានការលំបាកហើយម្ដាយមួយអាយុ79ហើយគាត់នៅក្នុងទឹកខ្ញុំពងធ្វើរោងយកគាត់មកលើចំកូនជួយម្ដាយផងនៅកន្លែងនេះប្រជាពលរដ្ឋពិបាកចឹងសូមសម្ដេចជួយកូនចាមិននៅទីនេះយើងពិបាកអីខ្លះហូបចុកសាក់នៅពេលចឹងវាមិនខ្លះមិនរៀបរាប់ទេបានទេការហូបចុកភ្លើងតាំងពីផ្លូវគ្រប់យ៉ាងតែម្ដងស្រុកទៅអូនវាមិនមែនហើយនៅកន្លែងនេះមានតិចណាស់អ្នកក្រីក្រនឹងផ្ទាល់ពីច្រើនចាដូចខ្ញុំចឹងគឺសិទ្ធិវេទនាពិបាកហើយយើងប្រកបរបរអីនៅនេះរត់ត្រីធ្វើចំណងបេះតកួនខែការផ្លោកបេះផ្លោកចឹងទៅអូនតាមបីយកមកជីវភាពខ្លះធ្វើការបាក់មានកូនធ្វើការរោងចក្រខ្លះដើម្បីយកលុយបងរត់យើងយកដើមមករកស៊ីនេះកាត់ធ្វើសាយធ្វើអីដាក់នេះបើយើងមិនយករត់យើងបានអីយើងត្រូវតែយកលុយគាត់មកដើម្បីយកមករកស៊ីតែពេលទឹកចឹងយើងបានលុយអីបងឲ្យរត់អូនចាបាទចានៅម្ដងពីនេះអ្នកលិចដែលរបៀបដូចនៅទីនេះហ្នឹងប្រហែលគ្រួសារមិញបានដឹងស្ថិតិទេមានដឹងខ្លះទេហើយខ្ញុំដឹងត្រឹមតែ460គ្រួសារអូនតាំងពីចុងភូមិណាដល់កន្លែងណាមកតាំងពីចុងភូមិត្បូងដល់ជើងលិចទាំងអស់អូនអ្នកជំនះមកនៅលើទីទួលសុវត្ថិភាពនេះប្រហែលគ្រួសារហើយមិនដល់ពេលហើយច្រើនប៉ុន្តែអ្នកខ្លះហ្នឹងគ្នាអត់មានទូកមានក្តារអីគ្នាធ្វើទៅនៅទៅទុំដូចមន់ចឹងអូនបាទហើយបើបារម្ភទេបើទឹកនៅតែឡើងអញ្ចឹងហើយមួយទៅមើលស្ថានភាពផ្ទះហ្នឹងដូចជាខ្ញុំដូចបារម្ភខ្លាចទេមិញមិនទេអូនជីកទូកទៅអូនឃើញហើយអូននឹងខ្លាចហើយអូនបារម្ភហើយអូនបារម្ភលើខ្ញុំអ្នករស់នៅកន្លែងនេះទៀតព្រោះកន្លែងនេះបើនៅតែឡើងទៀតប្រជាពលរដ្ឋនៅនេះគឺវេទនាមែនតែនហើយប្រជាពលរដ្ឋទៅហូរយំហើយនៅកន្លែងនេះបើសិនជានៅតែឡើងទៀតអូនបាទមួយទៀតរឿងដីធ្លីឬថាតំបន់នេះត្រូវបានគេយល់ដែរឬទៅថាមិញធ្លាប់តែដាក់ញត្តិនៅឯខាងសុំគេដោះស្រាយយ៉ាងម៉េចទៅចាគាត់ថានឹងថ្ងៃ16ហ្នឹងគាត់បើកវេទិកាឲ្យប្រជាពលរដ្ឋយើងហើយគាត់យើងទៅសាលាខេត្តហ្នឹងគាត់បាននិយាយដែរគាត់ថាបងប្អូនទៅផ្ទះវិញចោះមិនបាច់ព្រួយបារម្ភទេបើមានដីបងប្អូនធ្វើផ្ទះនៅចោះគាត់ប្រាប់អញ្ចឹងណាបាទនឹងនិយាយតាមគាត់ខ្ញុំឮប៉ុណ្ណឹងខ្ញុំនិយាយប៉ុណ្ណឹងខ្ញុំអត់អាចលើសពាក្យសម្ដីគាត់បានទេហើយគាត់ថាមិនបាច់ព្រួយបារម្ភអីទេបងប្អូនទៅវិញហើយសម្រាប់នៅលក់ចោះមិនបាច់ភ័យទេបាទមិញតែតួងឬទឹកជំនន់នេះអត់មានប៉ះពាល់ក្មេងលងទឹកអីអត់មានទេមានគាត់នៅលិចទៅផ្ទះប្រហែលចាបាក់ផ្ទះចេះយកតន់បាក់ផ្ទះទៅគ្រោះថ្នាក់អីផ្សេងៗក៏អត់មានទេចាអត់តន់អីទេបាក់សម្បត្តិអីមិនទេទ្រព្យសម្បត្តិមានបាក់ផ្ទះទៅអស់ហ្មងមាននៅតែខ្លួនមួយខ្ញុំអស់ហ្មងអត់មានសល់អីទេគ្នាទៅទាំងអស់គ្នា3កូនបានតែមួយកូនង៉ែទៀតចេះឆ្លងផុតតន់កុំអីទៅទាំងម៉ែកូនដឹងយ៉ាងម៉េចទេទូកមួយក៏បាក់ទៅជាមួយទៀតចងក្រុមផ្ទះទៅទាំងអស់ចាហើយគ្នាកំពុងអត់ទាល់មែនតែនមើលបងស្រីខ្ញុំសុំឡងស្រីខាងនេះតិចបងមួយម៉ាត់បានទេសុំមួយម៉ាត់មើលមិនដែរដល់ពេលទឹកជន់លិចអញ្ចឹងមានបងស្រីឈ្មោះអីដែរម៉នណាវីបាទម៉នណាវីបងលិចផ្ទះអត់ទេខ្ញុំលិចយ៉ាងម៉េចទៅថ្ងៃរហូតដល់ពេលនេះយ៉ាងម៉េចដែរជួបការលំបាកជួបការបាក់ខ្លាំងអត់ដេកក៏សឹកបានដេកទេមិនចឹងហើយខ្លាចដាច់ទៅខ្លាចអាលុំទៅបើយប់មិញដាច់ខ្សែទៅ2 3ចាប់ទីមិនតាន់តាក់នឹងដើមឈើបានដើមឈើដើមអីជួយយោងកុំអីពួកខ្ញុំទៅបាត់3អ្នកម៉ែកូនម៉ែខ្ញុំកូនខ្ញុំ2ខ្ញុំទៀតតែតាមទឹកក្រុមស្ពានបាត់ហើយបានចេះការប្រុងប្រយ័ត្នដេកក៏ទៅបានពីផ្នែកដូចគេទេបាទដល់ពេលអញ្ចឹងមិនដែរបងរឿងយើងពិបាកអីផ្សេងទៀតទេការពិបាកទាំងអស់លោកគ្រូពិបាកទៅពីការរស់នៅពិបាកទាំងការធ្វើដំណើរពិបាកទាំងអស់អត់មានដែរស្រួលម្ដងដែរឲ្យតែទឹកមកម្ដងហើយអត់ដែរស្គាល់ពីថាបិទភ្នែកសុខស្រួលមិនមានទេមានភាពភ័យខ្លាចនៅក្នុងខ្លួនរហូតខ្លាចទឹកវាធ្លាក់មកខ្លាំងអីចាហើយអង្គុយតបន់ថ្ងៃអង្គុយបន់ម៉ែឪឲ្យបន់ឲ្យទឹកស្រក់ដើម្បីឲ្យស្រក់ទៅដើម្បីកូនចៅខ្ញុំបានរៀនកូនចៅខ្ញុំក៏ទឹកឡើងមកបានរៀនទៀតដែរប្រហែលថ្ងៃនេះដូចថាតាំងពីថ្ងៃ11បងត្រូវហើយមកដល់ពេលនេះទឹកមានស្រកខ្លាំងមានម៉ោង3ស្មើណាបងឡើងរហូតម៉ោង3យប់ម៉ោង3ពេលថ្ងៃអត់មានស្រកខ្លះទេស្រកទេឡើងរហូតបាទឡើងឥឡូវសំបីតាយូរទៅពិបាកសុកហ្មងអត់មានតែមន់ទាទេរឡៃទេបានតែទៅតាមទឹកអស់បាទបងប្រកបរបរអីដែរនៅនេះខ្ញុំនេសាទខែ5ទៅខ្ញុំដាំបន្លែដាំល្ពៅដាំប្រសក់
đọc về tật cho nhóm băng nánh nhóm đã môn là tu chúng ta đọc về lấy tật lao mà chú đến nhóm vô ở vậy toán tật o hai miền đây thì bóng chỉ nè phum đi tăng vì đơm một nhóm nơi cao luôn nơi tật đây đang tật vì nhóm cao mà lại khó một nghĩ lo hỗ trợ nhóm sam chiêng này bà ok lực tim muối là nhóm bà khang một phật nhóm thọp tật lao làm đấy ở làng khải muối chơi tật lực tim muối tầm làng khải muối nèเราบอกต้องใครบ่อยใครปลาแล้วล้างไข่มวยพอลำบากพวกยมวิตามินครั้งอ่ะบางเมนไอ้เปรียวเนี่ยเตอสอบประชวนหรือก็โดยเฉพาะหมู่เราทำไปส้มเปรี้ยวเนี่ยดาวสมดัชดัชไม้ส้มช่วยโคนใจชุดโฉมโคนใจล้างพ่อเปิดโคนใจเล็กลงครั้งอ่ะก็เมนไอ้โคนใจเมนส้มไอ้ปลูกไม้ช่วยโคนใจพ่อบ่โอเคบังเอาคุณเชิญมานะbà Pri mất mìnhนี่คือจะการรีบรัวปีตุลมบ้าระบบองไซร์โดยเจียเนี่ยmìnhเป็นเลยชนเล็กจนนั่นคือกดมีนาการปรุดรอมให้มีการชนเล็กเตี้ยไอ้บอกผู้กดให้กับปรอมปีโกนชาวบอกว่าพายลงตึกลงไอ้จังเลยจุ่มบุญยังนี่คือผู้กดแองแข่งอันยาทัวของบ้านโชคมอสมรอบสมรูจุยกดได้ให้ดิจิมีการแชร์หน่อยไอ้มาจุ่มนูนฟองได้บัดได้ปริมาณยืนหนึ่งจบtừข้างนองตึกโน้ยืนtừเมื่อตึกเทียบข้างนองถัดเล็กกำลังไม่ได้ยังเติบโตหรือโปรทาให้จากพรามคลองเตี้ยหรือว่าบูนเฮ้ยแต่เมียนการเล็กให้เบอร์ตามเตี้ยจีส่วนนั้นคือเมียนเล็กเจริญโหตลอดlà trườngบูนโดยเบอร์บองไซอาหางทางไม่ดอลจะบูนโดยหกสิบคลองเตี้ยแต่ผู้กวาดเนอร์ระบีโดยทางมุกนี่บ่าจังกูยืนนึงจบtừนู้นยืนtừดัดโยรูเทียบถัดปีศกรรมเทียบผู้กวาดถัดเมียนเอาเนอร์น้องนุกประมาณจะดูไปยังไงจังยืนtừตอกเนี่ยtrăm hết rồi trăm thì cái này này bông nó ngay từ bu lắm bọn này